វាមិនដែលអើយថ្ងៃហ្នឹងថ្ងៃហ្នឹងពូម៉ៅមានសំណាងសំណាងពេកបាទដែលពូបានមកបាញ់បាទជាមួយនឹង team បាទមេ team ធំធំទាំង4នៅស្រុកខ្មែរយើងណាបាទគឺមាន team TK មាន team Naka មាន team QOE ហើយក៏ដូចជា BP ហើយយប់នេះយប់ហ្នឹងគឺពូម៉ៅបានធ្វើការស៊ីទៅលើមេ team ទាំង4ហ្នឹងបាទដាច់ពីកាត់អែម frame តែម្ដងណាគ្នាយើងចង់និយាយថាពូម៉ៅបាទគឺសរសើរ Cherry មែនតើបាទទឹកដៃនៃការលេងរបស់គាត់ហ្នឹងគឺល្អខ្លាំងហើយឥឡូវទៅមើលទាំងអស់គ្នាបាទកប់សេរី team កប់សេរីប៉ះគ្នាជាមួយគីបទីមពូម៉ៅមើលបាទចាំមើលទៅទៅជាយ៉ាងម៉េចទៅជាយ៉ាងម៉េចអូនតោះឥឡូវ Cherry Cherry បុក RT ចូលដូចជាមិនទាន់មានការអណុកអ្វីទេបាទនៅល្អរៀងរៀងខ្លួនអាយយោ Cherry ស៊ីមកប្រឡោះអែមណាស់នេះយើងបោកតកបបាយតកបុក RT ចូលមានការណុកមួយទៅលើអប៉យបបាយតកចូលមួយទៀតទៅហើយ Cherry អើទៅឲ្យកូនប៉ាប៉ាកូនប៉ាប៉ាមួយពីរដាច់ធីចុយម៉ាយហើយ Cherry។